ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅយប់ថ្ងៃអាទិត្យនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីមានកិច្ចពិភាក្សាជុំវិញប្រធានបទតើកម្ពុជាមានលទ្ធភាពយកកោះត្រល់បានដែរឬទេចាកម្មវិធីនេះមានលោកមមនីរតជាអ្នកសម្របសម្រួលដូចតទៅ Vetika next stop with you, Aziz Serai. បាទខ្ញុំបាទមមនីរដ្ឋសូមស្វាគមន៍អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីនេះយើងនឹងមានកិច្ចពិភាក្សាជជែកអំពីថាតើកម្ពុជាមានលទ្ធភាពទៀមទាត់កោះត្រល់បានវិញដែរឬទេនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអេស៊ីសេរីនៅរាត្រីនេះយើងមានវាគ្មិនបីរូបដែលលោកនឹងចូលរួមវិភាគហើយក៏ពិនិត្យមើលតាម ផ្លូវច្បាប់ថាតើកម្ពុជាមានលទ្ធភាពប៉ុណ្ណាជំវិញទៅនឹងការទៀមទាត់កោះត្រល់នេះក្នុងនោះគឺមានលោកកែមលៃលោកគឺជាអ្នកស្រាវជ្រាវនិងជាអ្នកវិភាគឯករាជ្យហើយក្នុងនោះផងដែរមានលោករងឈុនលោកគឺជាសមាជិកក្រុមប្រឹក្សាខ្លមើកម្ពុជាហើយភ្ញៀវមួយរូបទៀតគឺលោកសៀនពេញសែលោកគឺជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំនៅប្រទេសបារាំងដែលយើងភ្ជាប់ទូរស័ព្ទពីកម្ពុជាទៅបារាំងតែម្ដងសូមជម្រាបសួរលោកសៀនពេ
ដែលបានដឹងថាកោះត្រល់គឺជាផ្នែកមួយដ៏សំខាន់នៅក្នុងដែនទឹករបស់ប្រទេសកម្ពុជាគិតមកដល់ពេលនេះមានរយៈពេល75ឆ្នាំកន្លងទៅហើយដែលកោះត្រល់បានស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាម បើគិតពីចម្ងាយកោះត្រល់ដែលមានទំហំ504.74គីឡូម៉ែត្រការ៉េនេះគឺមានចម្ងាយ5គីឡូម៉ែត្រពីកោះសេះហើយមានចម្ងាយ15គីឡូម៉ែត្រពីឆ្នេរសមុទ្រប្រទេសកម្ពុជាភាគខាងត្បូង ដោយឡែកបើគិតពីប្រទេសវៀតណាមវិញកោះត្រល់ឬវៀតណាមហៅថាកោះភូកូកនេះមានចម្ងាយរហូតដល់45គីឡូពីខេត្តអាទៀងប្រទេសវៀតណាមយ៉ាងណាអ្នកប្រវត្តិសាស្ត្រនិងប្រជាពលរដ្ឋខ្មែរនៅតែចាត់ទុកថាកោះត្រល់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមតបថ្ងៃគឺជាកម្មសិទ្ធិរបស់ខ្លួននៅឡើយជាងនេះទៀតគេនៅតែអាចទាមទារបានមកវិញ តែកម្ពុជាពិតជាអាចទាមទារកោះដែលបានបាត់អស់ជាច្រើនឆ្នាំមកហើយនេះបានដោយរបៀបណាពីវៀតណាមនៅក្នុងកិច្ចពិធីសារនៅក្នុងរាត្រីនេះយើងនឹងអញ្ជើញវាគ្មិននៅក្នុងបន្ទប់ផ្សាយនិងលោកសៀនពេសែដើម្បីពិនិត្យមើលផ្លូវច្បាប់ថាតើកម្ពុជាពិតជាមានលទ្ធភាពយ៉ាងណានោះខ្ញុំសូមប្រគល់នីតិត្រឹមនេះដល់លោកកែមលៃមុនថាតើលោកអាចពិនិត្យមើលយ៉ាងម៉េចជុំវិញទៅនឹងស្ថានភាពភូមិសាស្ត្រក្នុងពេលបច្ចុប្បន្នចំពោះកោះត្
ជាបងប្អូនជំនុំជាតិដែលបានយកចិត្តទុកដាក់ស្ដាប់នៅក្នុងពេលនេះជារួមខ្ញុំធ្វើការសន្និដ្ឋានជាដំបូងទីប្រសិនបើកម្ពុជាមានការឯកភាពគ្នាទាំងស្រុងគេហៅថាយើងបង្កើតឲ្យមានធនធានសង្គមមួយដ៏ល្អទៅថ្ងៃអនាគតជាពិសេសគឺក្នុងចំណោមយុវជនហើយមូលមតិគ្នា នៅក្នុងការស្វាស្វែងរកភស្តុតាងទាំងឡាយដែលមាននៅក្នុងប្រទេសកម្ពុជាយើងគឺយើងអាចមានលទ្ធភាពយកកោះត្រល់ឬក៏ដែនដីមួយចំនួនដែលបានបាត់បង់នឹងបានដោយងាយនេះខ្ញុំធ្វើការសន្និដ្ឋានជំហានដំបូងដោយផ្អែកទៅលើកត្តាជាច្រើនឧទាហរណ៍ដូចជាកត្តាភូមិសាស្ត្រមួយសំខាន់កត្តាប្រជាសាស្ត្របានន័យថាកត្តាប្រជាពលរដ្ឋ ទី3គឺកត្តាវិជ្ជាសាស្ត្រដែលសំខាន់ដែរដែលយើងនឹងលើកឡើងម្ដងមួយម្ដងមួយទី4គឺកត្តាវប្បធម៌ដែលសារតែយើងក៏មានវប្បធម៌ទាំងពីរនេះទំនៀមទម្លាប់ច្រើនទី5គឺកត្តានយោបាយដែលសំខាន់សម្រាប់ស្រុកទេសយើងនឹងហើយទី6គឺកត្តាច្បាប់ទាំងឡាយដែលយើងនឹងចងក្រងហើយសម្រាប់លើកឡើងអានឹង រឿងមួយហើយកត្តាទាំង6ដែលខ្ញុំបានរៀបរាប់នេះវាត្រូវការការចងក្រងពីព្រោះមានឯកសារច្រើននៅមិនប្រមូលផ្ដុំហើយយើងត្រូវការចងក្រងហើយយើងត្រូវទៅស៊ីឯកសារនឹងឡើងវិញដោយមានឯកសារយោងទាំងអស់ឯកលើអកតាទាំង7ដែលខ្ញុំបានលើកឡើងក្នុងករណីដែលយើងមានភស្តុតាងនៅនឹងដៃគ្រប់គ្រាន់ ហើយយើងមានការឯកភាពគ្នាគ្រប់គ្រាន់គឺយើងអាចស្វែងរកយន្តការណាមួយដែលសមស្របសម្រាប់យកភស្តុតាងទាំងអស់នោះយកទៅដាក់សម្រាប់ធ្វើការតវ៉ាយើងអត់ធ្វើសង្គ្រាមទេ
Dương ai chỉ chết bị phía xa chìa thuê phía kì. Dương ai chỉ chết bị phía xa chìa thuê phía kì rô viên bà ràng dùn khám máy. Dương ai bị phía xa chìa bẻ hút phía kì nộp nông cọp khăn ế diên. Dương ai bị phía xa chìa lẹ khả nạc ổn trả chết nộp nông cọp khăn tạch bổng bình thị công phá rí. Rứ có dương ai lược tư dôn nạc ca ổn trả chết chìa lẹ khả nạc ổn khả sát chế chết rứ mũi có tổ lạ ca. Thì không là ế khâm sẵn khai bần ni. Sẵn hai khâm nâng riêng rộp nâu gà ta ni mũi ni mũi thả ta dương miên phóc tàng. Chạy đầy ấy khá để dương miên sẵn khâm tha nâng ai dục một vinh bàn. Bà ạ con lúc kèm lấy khâm vân tàu can lúc rộng chôn. Lúc rộng chôn cứ chìa mà chìa rộng ta khó mơ càm chìa. Đôi lúc bàn chìa điếp đáy thà khổng phê đại lúc vô đọc tầm tay miên phật sạc ca vì chú nam chạc lòng tàu chú nam tì bọn đập phí nâng. Lúc miên phật sạc thà ca tiên tiên khóc trọng nam mối cứ mặt đòi phê lâu nê phật bán à. Bạn nên bây giờ vì nất mới đưa các em lên miền xa thả cả ta phụ một xa hãy trả đáp nâng cầu chụp này mùi phương ca tìm tiền một bình bản. Ta chỉ vì xếp đó từ đường sân thi về nhà. Đã là lúc này dù đặt một tầy tăng hay tạc nọ nặng này ca cục rốn bán cho cách bồn phương mùi hào thả sân thi về nhà bình thảm. Ta lúc rung chôn kết thập bánh hà này chỉ ổ phá sản tế thẩm rạp ca tìm tiền có tròn một bình bản. Bà xông ọc con hơi xông chìm rệp xua đọa bóng ôn chôn nô rôm chiệt. ជាពិសេសថ្ងៃនេះល្ងាចនេះក៏សូមថ្លែងអំណរព្រះគុណដល់ព្រះអង្គគ្រប់អង្គបងប្អូនប្រជាពលរដ្ឋជនរួមជាតិកម្មករកម្មការនីលោកគ្រូអ្នកគ្រូមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលបានចូលរួមយ៉ាងច្រើនកុះកកជុំវិញមហាបតកម្មនៅថ្ងៃនេះហើយយើងឃើញជាសញ្ញាមួយល្អសម្រាប់សង្គមយើងហើយសូមលើកទឹកចិត្ត ឲ្យមានការចូលរួមឲ្យបានកាន់តែច្រើនបន្តទៀតតកតងទៅនឹងបញ្ហាកោះត្រល់យើងពិនិត្យមើលបើយើងពិនិត្យមើលផ្លូវច្បាប់ហើយខ្ញុំនិយាយខ្លីថាយើងមានលទ្ធភាពនិងទៀមទាយកប៉ុន្តែសំខាន់យើងមើលអធនៈដឹកនាំយើងតកតងទៅនឹងបញ្ហាព្រំដែនគាត់មិនបាន រវល់អ្វីទាំងអស់អានឹងបើយើងពិនិត្យមើលវាទៅលើឆន្ទៈអ្នកដឹកនាំផងដែរហើយបើយើងមើលនិយាយពីប្រវត្តិសាស្ត្រយើងឃើញថាកោះត្រល់ជាកោះរបស់ខ្មែរយើងហើយនៅក្នុងគេថាពីសម័យសម្ដេចសេនុមកសម័យខ្មែរក្រហមមកសម័យបច្ចុប្បន្នកម្ពុជា ក៏នៅទទួលស្គាល់ថាកោះត្រល់ជាកោះរបស់ខ្មែរយើងផងដែរបាទប៉ុន្តែយើងមានមូលដ្ឋានដោយយើងពឹងផ្អែកទៅលើសុភើនៅអធនៈបឋមអធិបំផុលដែលនិយាយអំពីបញ្ហាកោះត្រល់ហ្នឹងបាទហើយចង្អុលបង្ហាញថាកោះត្រល់ជាកោះរបស់ខ្មែរយើងប៉ុន្តែដែលបាត់ជាស្ថាពរហ្នឹងគឺបន្ទាប់នៅពេលដែលលោកហ៊ុនសែន ទៅចុះសន្ធិសញ្ញាបំពេញបន្ថែមនៅថ្ងៃ10តុលាឆ្នាំ2005បាទនៅពេលហ្នឹងហើយចុះសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាឆ្នាំ1985យើងដឹងហើយថាសន្ធិសញ្ញាឆ្នាំ1985គឺជាសន្ធិសញ្ញាគេថាត្រូវនិរាករចោលហើយពីព្រោះវាផ្ទុយទៅនឹងកិច្ចព្រមព្រៀង ក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាថ្ងៃ21តុលាឆ្នាំ96ពីព្រោះរាល់សន្ធិសញ្ញាណាចុះណាចុះនៅក្រោមគេថាសម័យហ្នឹងនៅក្រោមអាណានិគមយួនបាទហើយកម្ពុជាយើងចុះមានសន្ធិសញ្ញាឆ្នាំ87 86 72 83បាទបាទដូចលោកមានប្រសាសន៍ថាកិច្ចព្រមព្រៀងហ្នឹងមានឥទ្ធិពលនៅតែមានឥទ្ធិពលអញ្ចឹងចុះហេតុដូចម្ដេចបានជា យើងមិនទៀមទាមកដល់ឥឡូវហ្នឹងគិតថាពីផុតប្រហែលឆ្នាំកន្លងទៅប៉ុន្តែដល់ពេលបច្ចុប្បន្នហេតុដូចម្ដេចយើងនៅស្ងៀមការនៅស្ងៀមហ្នឹងអាចបង្ហាញថាយើងព្រមទទួលយកទេពីរឿងកិច្ចព្រមព្រៀងបំពេញបន្ថែមឆ្នាំ2005របស់លោកនាយរដ្ឋមន្ត្រីហ្នឹងបាទខ្ញុំចង់បញ្ជាក់ត្រង់ចំណុចហ្នឹងដែរនៅពេលដែលចុះសន្ធិសញ្ញាបំពេញបន្ថែមខ្ញុំបានបង្ហាញហើយថាយើងមិនអាចទទួលយកបានទេនៅថ្ងៃ11 បន្ទាប់ពីលោកហ៊ុនសែនទៅហាណូយនៅថ្ងៃ10ថ្ងៃ11ខ្ញុំក្នុងនាមក្រុមប្រឹក្សាឃ្លាំមើលបានចេញសេចក្តីថ្លែងការណ៍មួយចំទាស់
ទៅរកការចុះសន្ធិសញ្ញាបំពេញបន្ថែមនឹងយើងមើលឃើញថានៅពេលដែលចុះសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាមួយ ຈັ່ງໃຫ້ບານຈະຍືງຄ້າຍການຮຸນຈາວໃນເປັນນັ້ນຂ້ອຍກໍໄຖບານອະຍາທໍກົມພົມເປັ່ງນໍມາຄລູນຍົກເອົາຕໍ່ຄົມອໍຈຽງອະໃບຄາຍພ້ອມໄດ້ອັນນັ້ນຍືງບັງຫານຖ້າຍືງອັດອັດຕະຕົວສະກໍໄດ້ຍືງດັ່ງຖ້າບໍ່ຈົກກິດປໍຈົກສັນທິດສັນຍານັ້ນວຽນຖືອອກກຳປູເຈຍຍັງຄັດບ້ອງມົນນັ້ນບຶລຈໍການລູກລົງຊົນໄປຂ້ອຍສົມຈະມີສູ່ລູກສຽນໄປໃສ່ຕາຈິດໄໝຫຼັງໄວ້
ហើយមានការជជែកពីរឿងថាអាចមានលទ្ធភាពក្នុងការទៀមទាឲ្យលោកកែបលៃបានប្រសាសន៍ឲ្យថាមានប្រសាសន៍ឲ្យថាមានឧបករណ៍ចំនួន 6 ទៅ 7ឧបករណ៍ដែលអាចទាញមកវិញបានប៉ុន្តែបើពិនិត្យទៅលើច្បាប់អន្តរជាតិវិញ ថាតើមកដល់អាយុកាលជិតនឹង100ឆ្នាំហើយកោះត្រល់ឋិតក្រុងការគ្រប់គ្រងរបស់វៀតណាមតើកម្ពុជាបាត់សិទ្ធអីនៅបាត់អញ្ញាយុកាលក្នុងការទាមទារទេលោកបាទសុំជិញបាទសូមអរគុណច្រើនហើយសូមជំរាបសួរបងប្អូនខ្មែរយើងទាំងអស់នៅស្រុកខ្មែរហើយនៅនៅបរទេសឬឬកោះត្រល់នឹងមិនមែនដែរបានទទួលស្គាល់ថាជារបស់យួននេះហើយយួននៅមកនៅ លើកោះត្រល់នឹងមិនមែនរូបមានសិទ្ធិមិនអីទេបើផ្ទះខ្ញុំបើខ្ញុំមិនអត់នៅទៅជំនួយក៏ដោយអ្នកណាក៏មិនអាចមកនៅលើផ្ទះខ្ញុំនោះទេអានឹងវាច្បាស់លាស់ណាស់ប៉ុន្តែដែលច្បាស់លាស់ជាងគេហ្នឹងគឺគ្រប់សង្គមជានិច្ចថាកោះត្រល់នឹងជារបស់ខ្មែរហើយយើងត្រូវតតវ៉ាតទៅទៀតជាក់ស្ដែងនៅក្នុងឆ្នាំ 70 ដែលហុកសិបនឹងយួនខាងជើងខាងត្បូងបានទទួលស្គាល់ពលរដ្ឋភាពទឹកដីជាមួយនឹងប្រទេសច្រើនទៅទៀតដូចជាសហរដ្ឋអាមេរិកនិងប្រទេសបារាំងជាដើមហើយទីទីលោកបានទទួលស្គាល់ថាសន្ធិសញ្ញាក្រុងប៉ារីដែលខ្ញុំឆ្នាំ 1991នឹងនៅបូរណភាពប្រទេសខ្មែរដូច្នោះ ខ្ញុំនៅតែសង្ឃឹមប៉ុន្តែដែលអាក្រក់បំផុតហើយដែលមិនដែលមានខ្មែរណាដែលដូចលោកខុនសៃនោះគឺលោកទទួលស្គាល់ថាកោះត្រល់ហើយនៅកោះឧលូប៉ងសាំងជារបស់យួនវាមិនដែលមានហើយដោយសារស្អីដោយសារដោយសារជាការជាសភាពជាស្ដែងនិយាយទៅប៉ុណ្្នឹងដោយសភាពជាស្ដែង ដូច្នោះកោះត្រល់នឹងមិនយាយទៅកោះត្រល់ផងគេយាយទៅកោះពូលូប៉ងសងអូពូកោះហើយកោះពូលូប៉ងសងគេមិនយាយជាកោះពូលូប៉ងសងដូចជាផែនទីផងគេយាយថាកោះទីជុំដូច្នោះអ្នកដែលមិនដែលស្គាល់ផែនទីស្អីគេថាយាយហ្នឹងឈូយួនដែរអានោះហើយដែលជាកំហុសរបស់អ្នកដឹកនាំយើង ប៉ុន្តែទោះយ៉ាងម៉េចក៏ដោយគឺធំបំផុតឲ្យតែមានរដ្ឋាភិបាលថ្មីមួយមកលុបចោលសិទ្ធិសញ្ញានឹងទៅចាយយល់ទៅលើសិទ្ធិសញ្ញាក្រុងប៉ារីដែលគេឲ្យសំលុបចោលសិទ្ធិសញ្ញាដែលប៉ះពាល់ដល់បូរណភាពទឹកដីហើយនៅក្នុងកុងស្ទីស្យុងនៅក្នុងកុងស្ទីស្យុងខ្មែរយើងនឹងគឺគេឲ្យយើងធ្វើតាម សេចក្តីសម្រេចរបស់គណៈកម្មការរបស់សិទ្ធិសញ្ញាក្រុងប៉ារីនោះដែរប៉ុន្តែលោកមានប្រសាសន៍ថាលោកនៅមានសង្ឃឹមយ៉ាងម៉េចបើក្នុងពេលបច្ចុប្បន្នកោះត្រល់ត្រូវបានវៀតណាមវិនិយោគស្ទើរតែលើសពីអ្វីដែលយើងធ្លាប់ឃើញឧទាហរណ៍បើប្រៀបទៅនឹងសិង្ហបុរីសព្វថ្ងៃមានពលានយន្តហោះយ៉ាងទំនើបមានផ្លូវថ្នល់យ៉ាងទំនើបឆ្នេរខ្សាច់យ៉ាងទំនើបហើយបានចុះក្នុងគេហទំព័រជាច្រើនបញ្ជាក់ថាកម្ពុជាបញ្
ដោយយើងវាគំនិតពីមុននិយាយមុនខ្ញុំហ្នឹងគឺគេធ្វើតាមទៅច្បាប់ទៅតាមច្បាប់អ្នកឯងមានសិទ្ធិមកនៅផ្ទះលើខ្ញុំទេ